ចេញពីដំណែងផងដែរសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងនឹងការខឹងសម្បាជាខ្លាំងចំពោះលោកដូចសវណ្ណារីដែលជារដ្ឋលេខាធិការក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចបន្ទាប់ពីបានប្រមាថចំពោះសពរបស់លោកហុងថែមទីប្រឹក្សាក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចសម្ដេចតេជោហ៊ុនសែនបានសម្ដែងការហួសចិត្តចំពោះការប្រមាថហើយបានសម្រេចដកលោកដូចសវណ
្នេះថាថ្ងៃនេះខ្ញុំបានទទួលដំណឹងថាមនុស្សម្នាក់ដែលតែងតែអកតេចំពោះកូនចៅក៏ដូចជារូបខ្ញុំបានលាចាកលោកទៅហើយដោយសារតែកូវីដខ្ញុំមិនបានចូលរួមជូនដំណើរហើយក៏សូមអាហោសកម្មជូនគាត់ហើយសូមបួងសួងបើមានជាតិក្រោយគាត់មានសំណាងបានកើតជាមនុស្សសូមឲ្យមានចិត្តទូលាយដឹងខុសដឹងត្រូវជាងនេះកុំឲ្យត្រជាស្រាលដូចជាតិនេះទៀតកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ